បងប្អូនអរគ្នាបាទស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំមួយថ្ងៃនេះខ្ញុំចង់ចែករំលែកវីដេអូស្ដីអំពីខេត្តព្រះសីហនុយើងដែលមានទេសភាពស្អាតនៅតំបន់ទេសចរថ្មីប្លែកណាហើយតំបន់ឆ្នេរស្អាតទឹកសមុទ្រស្អាតណាខ្ញុំនឹងថតធ្វើជាកម្រងវីដេអូដើម្បីចែកជូនបងប្អូនទស្សនានៅក្នុងវីដេអូខ្ញុំអញ្ចឹងហើយសង្ឃឹមថាបងប្អូនជួយ Subscribe នៅ Channel ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីបន្តទៀតបាទអញ្ចឹងក៏សូមអរគុណផងដែរបាទអញ្ចឹងកុំឲ្យខាតពេលយូរសូមអញ្ជើញទស្សនាដូចតទៅបាទវីដេអូមួយរបស់ខ្ញុំថ្ងៃនេះគឺស្ដីអំពីឆ្នេរព្រែកត្រែងយើងនឹងបាទឆ្នេរព្រែកត្រែងខេត្តព្រះសីហនុបាទមានប្រជាពលរដ្ឋបងប្អូនខ្មែរយើងមកលេងច្រើនណាមិនមែនថាខ្មែរយើងទេសូម្បីតែចិនក៏មកលេងដែរចិនបាទអញ្ចឹងហើយខ្ញុំនឹងថតទស្សនវិជ្ជាជុំវិញឆ្នេរព្រែកត្រែងនេះដើម្បីចែកជូនដល់បងប្អូនទស្សនា
ចឹងបងប្អូនថ្មីដែលមិនធ្លាប់តន់បានមកឆ្នេរព្រែកត្រែងនេះអាចមកលេងបានដោយរីករាយបាទចឹងក៏សូមបងប្អូនជួយ Subscribe នៅ Channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីបន្តទៀតចឹងកុំឲ្យខាតពេលយូរចឹងក៏សូមអញ្ជើញទស្សនាទស្សនភាពប្លែកៗនៅឆ្នេរព្រែកត្រែងទាំងអស់គ្នាបាទ
bật ơi bằng phố ơi liền bật ơi từ Preaek Traeng ní liền hơi màu thọt video chạy chun bom ôn tu sana channel nó sọt an nâng rong chạy Preaek lớn chậm bật ơi liền tên na gồm thôi bạn hãy dừng chìm tố về bạn tích những cái áo liền phong hay phong chẳng lại chất chẳng trôi chỗ tích sắt trầm rèm phía trầm chỉ tập tẹo mình năng hay chẳng hay ở video nhóm viên tại phần đó chẳng từ tham gia con vốn chui subscribe từ channel nhóm lẹ môi phó làm bây giờ nhóm viên cùng lang chất trong các video làm bây chạy chun bom ôn tu na xin to tiền bạn chẳng ở con bye bye